អតុមស្នេហឯកហ៊ុនម៉ាណែតជួបពិភាក្សាការងារជាមួយនឹងមេបញ្ជាការកងទ័ពជើងគោកម៉ាឡេស៊ីកាលពីម្សិលមិញនេះភាគីទាំងពីរបានសម្ដែងលើការពេញចិត្តចំពោះការរីកចម្រើននៃការតំណាក់តំណងមន្ត្រីរាជការនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជានិងម៉ាឡេស៊ីក្នុងវិស័យសំខាន់ៗជាច្រើនរួមទាំងវិស័យការពិជាតិ លោកឃឹមឌីហាប់សហការីកម្ពុជាសន្តិភាពធ្វើសេចក្តីរីកាក្រុមហ៊ុន RS3 World Marketing Cambodia សំភ័ពសុខភាពឧត្តមភាពមានបទជាការកងតបជើងគោកម៉ាឡេស៊ីបានដឹកនាំគណៈប្រតិភូចំនួនខ្ពស់មកបំពេញទស្សនកិច្ចផ្លូវការរយៈពេល2ពីថ្ងៃនៅប្រទេសជានៃចាក់កម្ពុជា webenchika kong toap chiong kok Malaysia ban dak nuom kanaprataphu chon kpuoh mok bompen tosnakek phleaka arjak pel 2 tngai <laughs> neu pra richena chak kampuchea chap pi tngai ti 2 da tngai ti 3 khai komphak knong chomnuob ni phiekki tang pi ban somdai nea kdei peing chat chompu ka rik chamran nei tomneak tomnaeng matthap ning kaek sahapratapabot ka rovien prateit tang pi kampuchea Malaysia neu knong visay somkhan somkhan chea chran ruom tngai visay ka pichit គ äck សហប្រតបត្តិការយោធាទ្វេភាគីគឺបានធ្វើឡើងបោះជំហានទៅមុខនិងទទួលបានលទ្ធផលផ្លែផ្កាជាច្រើនជាអាចកាប់បណ្ដោះបណ្ដាលសិក្ខាកាមយោធិនកម្ពុជាតាមរយៈកម្ពុជា Malaysian Defence Cooperation Program កាលពីឆ្នាំ2002ការផ្លាស់ប្តូរទស្សនៈទៅវិញទៅមក ការអញ្ជើញចូលរួមរបស់គណៈប្រតិភូជាន់ខ្ពស់កម្ពុជាក្នុងព្រឹត្តិការណ៍ពិព័រណ៍ការពារជាតិអាស៊ី Defense Service Asia HHBizen ហៅកាត់ថា DSA នឹងការពិព័រណ៍អាកាសនិងលំហសមុទ្រអន្តរជាតិឡាំកាវីជាដើម ភពពាននឹងកិច្ចសហប្រតិបត្តិការទ្វេភាគីនៅក្នុងកម្រិតกองទ័ពជើងគោកភីគីទាំងពីរក៏បានរៀបដំណែកពោះចម្ពោះផលិតផលនៃដំណើរទស្សនកិច្ចដែលជាការបើកតម្ពល់ថ្មីនៃតំណែងកិច្ចសហប្រតិបត្តិការរវាងกองទ័ពជើងគោកនៃប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅនិងរឹងមាំ ជាស្ដេចនៅក្នុងជំនូបនេះភិក្ខុទាំងពីរបានពិភាក្សាគ្នាលើគោលគំនិតនឹងទិស្ដៅនៃកិច្ចសហប្រតិបត្តិការមួយចំនួនដែលមានសារៈសំខាន់និងផ្តល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមករួមមាន1ការបង្កើនសកម្មភាពកិច្ចសហប្រតិបត្តិការទ្វេភាគីជាពិសេសនៅក្នុងផ្នែកវឹកវើលបណ្ដុះបណ្ដាលធនធានមនុស្សនិងផ្នែកសន្តិសុខព័ត៌មានវិទ្យា ពីការលើកកម្ពស់កម្រិតនៃដំណែងតំណងឲ្យកាន់តែខ្ពស់ឡើងជាងនៅពេលបច្ចុប្បន្នតាមរយៈការសម្្រាច់ឲ្យក្រុមការងារចាប់ផ្ដើមពិនិត្យនិងសិក្សាអំពីការរៀបចំយន្តការ EM2EM Talk និងទី3ការរួមគ្នាសម្លឹងមើលការលាននវតិភិបនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើផ្នែកសក្តានុពលផ្សេងផ្សេងទៀតនៅក្នុងពេលអនាគត ក្នុងឱកាសនោះផងដែរភៀគីទាំងពីរក៏បានកត់សម្គាល់អំពីបញ្ហាប្រឈមផ្នែកសន្តិសុខអន្តរជាតិដែលកំពុងតែកើតមានឡើងដូចជាបញ្ហាជំងឺរាតត្បាតជាដើមដោយបានធ្វើការកੂបបញ្ជាអំពីសារៈសំខាន់នៃការរិះសានិងបង្កើតទំនាក់ទំនងកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកងទ័ពជើងគោកទាំងពីរកម្ពុជា-ម៉ាឡេស៊ីគឺជាគន្លឹះមួយដ៏មានប្រសិទ្ធភាពរួមចំណែកជាមួយនឹងយន្តការពហុភៀគីជាលក្ខណៈដំបានដែលមានស្រាប់ ដើម្បីជំរុញការកសាងទំនុកចិត្តនិងការយកយល់គ្នាទៅវិញទៅមកសម្ដៅធ្វើយ៉ាងណារួមគ្នាដោះស្រាយបញ្ហាប្រឈមផ្នែកសន្តិសុខនានានិងបន្តគ្រប់គ្រងសកម្មភាពនានាដែលនាំដល់ការថែរក្សាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់គូបញ្ជាក់ថាទស្សនៈកិច្ចផ្លូវការនេះគឺជាព្រឹត្តិការណ៍ដ៏សំខាន់មួយនៅក្នុងតំណែងរាជវងศ์កងទ័ពជើងគោកនៃប្រទេសទាំងពីរស្របពេលដែលឆ្នាំ2022នេះគឺជាខួបទី65នៃជំនងតំណងការទូតរាជវងศ์ប្រតិកម្ពុជា រួមជាមួយប្រទេសมาเลเซียខ្ញុំ Happy Day Happy កម្ពុជាសន្តិភាព បុជីនីស្ថានเดอะพาร์คមានលំនៅឋាន6ខ្មែរ7កាហ្វេនិងអាហារបរទេសគ្រប់ប្រភេទមានបម្រើហាប៊ូហ្វេជាពិសេសនំបញ្ចុកសម្លការីនិងសម្លខ្មែររសជាតិបែបសៀមរៀបเดอะพาร์คមានកន្លែងធំទូលាយជាមួយនឹងបរិយាកាសល្អហើយក៏មានបន្ទប់ទឹកស្អាតស្អាតប្រកបដោយអនាម័យជាពិសេសមានចំណតរថយន្តធំទូលាយเดอะพาร์คស្ថិតនៅតាមបណ្តោយផ្លូវជាតិ 6A ចិត្តស្ពានព្រៃប្រស់ពាក់កណ្ដាលកំពង់ធំនិងសៀមរាបសូមទំនាក់ទំនងលេខ